សកម្មភាពរបស់វិញ្ញាណប្រើទ្វាខួរដែរយល់ទេអានងហើយមโนមโนមโนគឺទ្វានោះទ្វាខួរនោះយល់អត់អញ្ចឹងมันពូនិយាយថាហែងយល់យ៉ាងម៉េចបានជាហែងនិយាយចឹងហែងយល់យ៉ាងម៉េចបានហែងនិយាយចឹងហែងថាឆ្លោះគ្នាមិនបញ្ហាទេលែងគ្នាបានជាបញ្ហាមើលហែងប្រាប់អញមើលហែងយល់យ៉ាងម៉េចបាននិយាយចឹងឆ្លោះគ្នាជាបញ្ហាណាលែងគ្នាជាដំណោះស្រាយនៃបញ្ហាឆ្លោះគ្នាមិនឈប់នោះលែងគ្នាពួកវាមិនត្រូវគ្នាអីនៅ5 6ឆ្នាំឲ្យឆ្លោះតែគ្នាសកម្មភាពលែងគ្នានោះជាសកម្មភាពសកម្មភាពអីយល់ទេសកម្មភាពចេញពីការយល់នោះឯងយល់អញ្ចឹងมันមโนសច្ចរិតផ្លូវអារម្មណ៍ត្រូវគិតហេតុផលតកៈរកអារម្មណ៍យល់ត្រូវនិយាយមកនិយាយហ្នឹងអានិយាយនិយាយហ្នឹងបានខ្ញុំចេះតែចង់សួរគ្នាថាអាណានិយាយអាណានិយាយអាដឹងនោះនិយាយយល់មិនដែលគល់ឈើនិយាយទេអាដឹងមកនិយាយថាគ្មានអីដឹងក្រៅពីវិញ្ញាណទេអាដឹងហើយនិយាយយល់ទេមិនអត់ដឹងនិយាយទេគឺអាដឹងនិយាយយល់ទេហើយគិតមើលគិតទៅបានឃើញការដឹងរបស់វិញ្ញាណប្រើទ្វាខួរយល់នោះយល់ហ្នឹងមិននិយាយមកយល់ទេយល់យ៉ាងម៉េចធ្វើសកម្មភាពតាមនោះទៅងើបដើរតែឲ្យយល់ឲ្យជក់អាចឈឺជក់អាចឲ្យយល់ថាទៅវាយគេឲ្យយល់ថាទៅរៀនទៅសូត្រទៅអីឲ្យយល់ហ្មងយល់ទេសកម្មភាពហ្នឹងក៏ចេញមកពីការយល់ដែរអានោះសកម្មភាពតាមកាយសកម្មភាពតាមមាត់វិចារចេញមកពីសកម្មភាពតាមផ្លូវមโนរបស់ពីណារបស់វិញ្ញាណរបស់អដឹងអដឹងស្អីគឺវិញ្ញាណវិញ្ញាណជាស្អីអត្តភាពវាជាខ្សែកម្លាំងដែលចេញពីកលាបវិលរួចប្រែជាដឹងឆ្លាស់នៅឆ្លាស់នៅក្នុងខ្លួនមនុស្សហ្នឹងគឺមានតែវិញ្ញាណមួយហើយនឹងសបកមួយហ្នឹងយល់ទេភ្នែកจะមកទៅជាអណ្ដាតកាយហើយនឹងពងក្តោនៅលើសបកទាំងអស់ដកវិញ្ញាណចេញទៅពងក្តោអត់ដឹងភ្នែកអត់ដឹងអណ្ដាតអត់ដឹងយល់ទេដាក់វិញ្ញាណចូលភ្នែកហ្នឹងឃើញអណ្ដាតហ្នឹងចង់រកឆ្ងាញ់ភ្លាមយល់ទេក្តោចង់រកស្រីញីភ្លាមចឹងអញ្ចឹងឲ្យដឹងថាអារម្មណ៍សត្វហ្នឹងគឺអារម្មណ៍ទាញឲ្យមានដោយសារសម្បកទេមិនអារម្មណ៍របស់វិញ្ញាណទេយល់ទេគឺសម្បកទេវាទាញឲ្យមានអារម្មណ៍សត្វហ្នឹងយល់ទេអារម្មណ៍សត្វហ្នឹងហើយគឺអារម្មណ៍មានខ្លួនជាសត្វហ្នឹងយល់ទេអារម្មណ៍សត្វហ្នឹងអារម្មណ៍មានខ្លួនជាសត្វហ្នឹងយល់ទេតាមពិតយើងគឺវិញ្ញាណតាមកលេងហ្គេមគិតឲ្យផលដោះកងទុកតាតើខ្លួនយើងជាស្អីដោះកងទុករមើលថាខ្លួនយើងជាស្អីពិភពលោកដែលវិញ្ញាណដឹងតាមទ្វាទាំង5ហ្នឹងមានអត់យល់ទេហ្គេមហ្នឹងជាហ្គេមគិតហេតុផលតកៈហ្គេមគិតហេតុផលតកៈរបស់ពីណារបស់អាដឹងនោះទៀតណាអាដឹងអ្នកគិតហ្គេមគិតហេតុផលតកៈរបស់អាដឹងយល់ទេហ្គេមគិតហេតុផលតកៈរបស់វិញ្ញាណយល់ទេប៉ុន្តែប៉ុន្តែខ្សែអារម្មណ៍ហ្នឹងពេលណាវិញ្ញាណដឹងវិញ្ញាណដឹងជាអារម្មណ៍វិញ្ញាណមិនអាចដឹងជាវិញ្ញាណទេយល់ទេវិញ្ញាណដឹងជាអារម្មណ៍ប៉ុន្តែខ្សែអារម្មណ៍ដែលត្រូវវិលគិតក្នុងខ្លួនហ្នឹងហ្គេមគិតតកៈរបស់វិញ្ញាណណាវិញ្ញាណដឹងវិញ្ញាណដឹងជាអារម្មណ៍អញ្ចឹងហ្គេមគិតតកៈរបស់អារម្មណ៍ខ្សែអារម្មណ៍ហ្នឹងគឺខ្សែអារម្មណ៍ ដឹងតកៈដឹងដឹងតកៈខុសយល់ទេខ្សែអារម្មណ៍ដឹងតកៈខុសហើយនឹងខ្សែអារម្មណ៍ដឹងតកៈត្រូវយល់ទេផ្លូវអារម្មណ៍ត្រូវខ្សែអារម្មណ៍ដឹងតកៈត្រូវគិតហេតុផលតកៈគ្រប់រឿងបានយល់ទេខ្សែអារម្មណ៍ដែលដឹងតកៈខុសគិតហេតុផលតកៈមិនបានទេអត់ដឹងខុសអត់ដឹងត្រូវទេរស់នៅមិនដឹងខុសនិងមិនដឹងត្រូវទេរស់ជាសត្វហើយយល់ទេមានអារម្មណ៍ជាសត្វហើយតាមពិតយើងជាវិញ្ញាណតាគិតឲ្យឃើញគិតឲ្យយល់ថាយើងជាវិញ្ញាណនោះឲ្យតែគិតយល់ថាយើងជាវិញ្ញាណអង្គខឹមលីងអង្គខឹមលីងបលត្រូវអរិយសច្ចៈទី1សង្វេគមិនសត្វផងយើងគេធ្វើមកតាយល់ទេតែមានអារម្មណ៍សត្វហើយមានន័យថាមានខ្លួនហើយតែអារម្មណ៍សត្វមានខ្លួនណាយល់ទេអារម្មណ៍សត្វគឺអារម្មណ៍មានខ្លួនជាសត្វអានោះឲ្យដឹងខុសតកៈឥឡូវតកៈវាមានសាលាយតនៈសាលាយតនៈហ្នឹងវាមានអារម្មណ៍ដឹងដឹងនឹងទ្វាណាវាមានអារម្មណ៍ដឹងថាសាលាយតនៈជាខ្លួនវាអាហ្នឹងអាហ្នឹងអារម្មណ៍សត្វយល់ទេអញ្ចឹងវាមានអារម្មណ៍ខុសវាថាខ្លួនវាមានពិតយល់ទេខ្លួនវាមានពិតភាសៈតាមទ្វាមួយមួយភាសៈភាសៈ5ទ្វាណាភាសៈតាមទ្វានីមួយនីមួយមានពិតយល់ទេដល់ពេលភាសៈមានពិតខ្លួនវាមានពិតដល់ពេលអាបុកគ្នានោះបុកគ្នាគឺបុកគ្នារវាងវារវាងខ្លួនវានិងភាសៈហើយដល់ពេលបុកមកពិតទេមិនពិតយល់ទេអាហ្នឹងហើយជាអារម្មណ៍ដឹងដឹងតកៈខុសដឹងថាខ្លួនវាមានពិតលោកីមានពិតពិតនិងពិតពិតពិតជាអីពិតជាបុកគ្នាមែនពិតហ្នឹងមានន័យថាអាមួយខាងពិតអាមួយខាងទៀតពិតដំណើរការបានដំណើរការបុកគ្នាបានប៉ះគ្នាបានអាពិតពិតហ្នឹងពិតនិងពិតពិតពិតនិងពិតបុកគ្នាបានយល់អត់ដំណើរការបានបើមួយខាងពិតមួយខាងទៀតអត់ពិតបុកគ្នាមិនបានយល់អត់ឥឡូវអញចេះចោះដូចហែងទៅបុកខ្យល់មិនបុកវាមិនកើតមួយខាងទៀតខ្មៅចុះយល់ទេមួយខាងទៀតវាអត់ពិតយល់ទេអញ្ចឹងក្នុងអារម្មណ៍វាវាបៀមវាបៀមនៅអារម្មណ៍មានខ្លួនជាសត្វសាលាយតនៈនោះវាថាសាលាយតនៈនោះពិតប៉ុន្តែមិនខួរណាប្រាប់ហើយណាគឺដឹងនៅទ្វាយល់ទេវាដឹងថាអាទ្វានោះជាខ្លួនវាពិតអយល់ទេភាសាមកបុកវាភាសានោះពិតដល់ពេលភាសានោះពិតមិនបុកគ្នាទៅពិតយល់ទេបើបោះពិតទាំងពីរហើយវាក៏ពិតអាភាសាក៏ពិតដល់បុកគ្នាក៏ពិតយល់ទេពិតនឹងពិតពិតនឹងមានន័យថាបុកគ្នាកើតដំណើរការទៅកើតដំណើរការលូកដៃចាប់គ្នាបានយល់ទេពិតនឹងពិតពិតហ្នឹងគឺមានន័យថាវាដំណើរការកើតដំណើរការបុកគ្នាកើតរូបបុកភ្នែកទៅក្លិនបុកច្រមុះទៅយល់ទេរសជាតិបុកនឹងដាទៅផលតពៈបុកកាយទៅយល់ទេអាពិតនឹងមិនអាពិតនឹងពិតហ្នឹងពិតពិតនឹងពិតហ្នឹងពិតពិតហ្នឹងមានន័យថាដំណើរការកើតយល់អត់ពាក្យថាពិតហ្នឹងមានន័យថាដំណើរការវាកើតមួយខាងមួយខាងមនុស្សអាមួយខាងទៀតខ្មោចដំណើរការវាកើតមួយខាងពិតមួយខាងអត់ពិតមើលនេះវាអត់ឃើញលោកដៃចាប់គ្នាវាអត់បានយល់អត់ហើយយើងលោកដៃបងស្រួលបានយល់ស៊ីបានយល់គឺសាលាយតនៈហ្នឹងវិញ្ញាណវាច្រឡំថាសាលាយតនៈជាវាវាដឹងថាវាពិតហ្នឹងអាវាមានវាហ្នឹងគឺមានខ្លួនណាមានសម្បកនោះ សាលាយណានោះយល់សាលាយណាវាថាជាវាព្រោះបុកមកឈឺវាបុកមកស្រួលវាស៊ីទៅឆ្ងាញ់មែនអញ្ចឹងវាបានស៊ីមែនវាថាអញ្ចឹងយល់ទេខ្លួនវាប៉ិតភាសាប៉ិតបុកគ្នាប៉ិតប៉ិតនិងប៉ិតគឺប៉ិតវាយល់ដល់អញ្ចឹងតកៈប៉ិតនិងប៉ិតប៉ិតវាយល់អញ្ចឹងមិនយល់ទេណាសំទោសវាមិនយល់ទេគឺបៀមនៅក្នុងអារម្មណ៍ពណ៌ត្រូវវានៅទ្វារណាយល់ទេវាមានអារម្មណ៍ថាអាខ្លួនវានឹងប៉ិតអាបើគេបំបុកឈឺយល់ទេមិនយល់ទេតន់ដល់យល់ទេនៅទ្វារយល់ទេវាដឹងក្នុងអារម្មណ៍វាថាសាលាយណាជាវាយល់ទេអានោះឲ្យមានខ្លួនជាសត្វហ៎បើវាយកសាលាយណាជាវាអីយល់ទេអានោះឲ្យពូថាខុសតកាសាលាយណាជាគ្រឿងគេពាក់ឲ្យវាទុកលេងហ្គេមគិតហេតុផលតើហើយវាយកសាលាយណាថាជាវាពាក់ម៉ាស៊ីន VR មកថាវាម៉ាស៊ីន VR ជាវាខុសហ៎ខុសហ៎ខុសតកៈមានន័យថាវែងយល់ទេវែងថាសាលាយណាជាវាហើយសាលាយណាពិតហើយសាលាយណាពិតមិនភាសាពិតអាភាសាមកបុកសាលាយណាបុកគ្នាផាំងអាផាំងហ្នឹងគឺពិតយល់ទេពិតបុកនឹងពិតគឺបុកគ្នាកើតអាកើតហ្នឹងហើយគេហៅពិតទៅតកៈយល់ទេប៉ុន្តែការដឹងនេះការដឹងនៅនឹងទ្វារនេះជាការដឹងភ័ន្តច្រឡំទេអញ្ចឹងវិញ្ញាណគិតនឹងទ្វារខួរវិញ្ញាណវិលត្រមៈគិតនឹងទ្វារខួរបានយល់ការសម្ដែងធម៌របស់ពុទ្ធពីកម្មបង្កើតលោកីដឹងថានិយាយពីតកៈត្រូវវិញតកៈត្រូវវិញវាយល់ថាម៉េចនោះយល់នោះយល់អាមិញដឹងតាមទ្វារគឺដឹងពណ៌ត្រូវយល់អត់វាពណ៌ទៅនឹងទ្វារថាសាលាយណៈជាវាមិនយល់ទេយល់ទេហើយវាពណ៌ត្រូវតាមរយៈសាលាយណៈវាពណ៌ត្រូវភាសាផឹងយល់ទេផឹងហ្នឹងមិនពិតមែនយល់ទេពិតហ្នឹងមានន័យថាអារបស់ពិតភាសានោះមកបុកសាលាយណៈមែនយល់ទេប៉ុន្តែមិនយល់ទេណាប៉ុន្តែដឹងហ្នឹងជាការដឹងរបស់វិញ្ញាណណាអញ្ចឹងបានន័យថាវាដឹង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 តកៈខុសអារម្មណ៍ពណ៌ត្រូវដឹងតកៈខុសយល់ទេហើយវិញ្ញាណគិតទ្វាគួរវិញ្ញាណគិតទ្វាគួរយល់យល់បដិច្ចសមុបាទនោះយល់ទេយល់ថាអើបើពិតបុកជាមួយពិតវាពិតជាបុកគ្នាទៅដំណើរការទៅបានហើយដោយហែងដោយហែងថាអញ្ចឹងហើយយល់ទេប៉ុន្តែក្នុងលោកនេះវាអត់មានអីពិតឃើញអត់វិញទេឃើញអត់វិញទេឃើញយល់តកាយល់ហ្នឹងគឺដឹងណាយល់ទេវិញ្ញាណនោះដឹងតកៈត្រូវផ្លូវអារម្មណ៍ត្រូវអត់យល់ទេហើយនោះដឹងថ្នាក់ពណ៌ត្រូវដឹងថាពណ៌ត្រូវវិញថាខ្លួនវាមានថាភាសាមានហើយបុកគ្នាកើតសាលាយណៈថាជាខ្លួនវាពិតបុកជាមួយភាសាពិតបុកគ្នាទៅក្តាំងពិតមែនហើយវាមានអារម្មណ៍ដឹងមិនយល់ណាមានអារម្មណ៍ដឹងនឹងទ្វាពិតពិតទី1គឺពិតជាខ្លួនវានោះពិតជាសាលាយណៈនោះយល់ទេហើយភាសាមកពិតមកបុកវាហើយមិនពិតទៀតហើយការបុកគ្នាមិនពិតទៀតមិនពិតទៀតយល់ទេបើអាទាំងសងខាងវាក៏ពិតអាភាសាក៏ពិតបុកគ្នាប៉ាំងគ្រប់ទ្វារយល់ទេគឺជាអារម្មណ៍ពណ៌ត្រូវនៅនឹងទ្វារយល់ទេអារម្មណ៍ពណ៌ត្រូវនឹងគឺដឹងតកៈដឹងតកៈខុស ហើយវិញ្ញាណគិតទ្វាខួរគិតយល់បដិច្ចសមុបាទយល់ថាសលាយណៈក៏អត់យល់ទេភាសាក៏អត់យល់ទេហើយចាវាបុកគ្នាដំណើរការបុកបានយល់ទេយើងដឹងថាជាការដឹងវង្វេងរបស់វិញ្ញាណគឺពិតនិងពិតបុកគ្នាទៅពិតពិតជាបុកគ្នាមែនប៉ុន្តែវិញ្ញាណគិតទ្វាខួរវាដឹងថាទាំងពីរនោះអត់ពិតទាំងពីរនោះយល់ទេឃើញវាអត់វិញហ៎អាខ្សែវិញ្ញាណអត់វិញដល់ពេលគិតហេតុផលអីអីមិនវិញកើតបើខ្សែវិញ្ញាណត្រូវតកៈអីយល់ទេមនុស្សហ្នឹងមានតែសបកមួយហើយនឹងខ្សែអារម្មណ៍មួយហើយខ្សែអារម្មណ៍មួយអាខ្សែអារម្មណ៍ពណ៌ទៅហ្នឹងដឹងតកៈវិញហើយគិតគិតហេតុផលតកៈថ្ងៃពយល់ព្រះជាពយល់ងាប់ទៀតហើយពយល់កូនសាជាពយល់រងងាប់ទៀតហើយឲ្យគិតហេតុផលឲ្យតែហេតុផលហេតុផលហ្នឹងគេហៅហេតុផលតកៈយល់ទេមនុស្សមិនប្រសើរជាងដេរឆានទេហេតុផលស្អីមកពីមនុស្សហ្នឹងវារកតែភាសាយល់ដល់ពេលសត្វដេឆានរកភាសាដែរយល់ទេរកភាសាដែរហើយភាសាទាំងអស់ទាំងអស់មានតម្លៃស្មើគ្នាគឺសូន្យអវិជ្ជមាននោះយល់ទេអញ្ចឹងមនុស្សវារកបានច្រើនហើយឆ្កែរកបានតិចដេឆានរកបានតិចហើយតិចនឹងច្រើនមានតម្លៃស្មើអីម៉ាស់នេះយល់អត់អារម្មណ៍គិតទ្វាខួរយល់អារម្មណ៍យល់យល់ថាភាសាមានតម្លៃស្មើគ្នាអញ្ចឹងដេឆានរកបានតិចហើយយើងរកបានច្រើនដល់គ្នាទេមនុស្សមិនប្រសើរលើសដេឆានទេបើរឿងរកភាសាយល់ទេមនុស្សប្រសើរជាងដេឆានគឺស្ដាប់ធម៌យល់ហ្នឹងឯងចេះគិតហេតុផលដឹងខុសដឹងត្រូវហ្នឹងឯងយល់ទេហើយបើវាគិតហេតុផលដឹងអត់ដឹងខុសអត់ដឹងត្រូវបងប្រកែរដ្ឋភាសាទៅរៀនមហាវិទ្យាល័យទៅរៀនអីនោះកែរកភាសាភាសាមានតម្លៃស្មើសូន្យហើយប្រកែរកសូន្យដល់ពេលយកទៅឲ្យអ្នកទិញហើយរកបានច្រើនគេថាអត់ទិញទេឆ្កែរកបានតិចយកទៅរកថាអត់ទិញទេអត់ទិញដូចគ្នាអាណាគ្រាន់ជាអាណាយល់ទេអញ្ចឹងបើគ្រាន់តែប្រកែរកភាសាទេមិនលើសដេឆានទេព្រោះគិតហេតុផលរកអារម្មណ៍យល់ត្រូវអាណាមានតម្លៃអាណាអត់តម្លៃអាណាខុសអាណាត្រូវអត់ដឹងគិតបានដល់ជាដោយកូនសិស្សអាជានោះវាថាកិរិយាមិនខ្សែគប់ជាមួយបុគ្គលពីលជាមង្គលដ៏ដំពាក្យពុទ្ធអញ្ចឹងគេមិនហ៊ានខ្សែគប់ជាមួយបុគ្គលពីលទេពាក្យពុទ្ធជាពាក្យត្រូវណាប៉ុន្តែប៉ុន្តែហើយស្គាល់អាណាពីលអាណាបណ្ឌិតនៅខ្ញុំមិនស្គាល់ទេពួកឯងខ្ញុំតែខ្លួនឯងខ្ញុំមិនស្គាល់ថាខ្ញុំជាវិញ្ញាណផងហ្នឹងខ្ញុំល្ងីល្ងើលេលើហ្នឹងខ្ញុំមិនដឹងយល់ទេអញ្ចឹងឲ្យតែឃើញអាពីលមកបណ្ឌិតមិនអាពីលមកដែលខ្ជាដូចបុត្រសវងដូចគូសុភាពអូអូបណ្ឌិតបណ្ឌិតសំរៃបាញ់គុំអញ្ចឹងយល់ទេថារឿងវាហ្នឹងគឺមកពីវាមិនស្គាល់ខ្លួនវាហ្នឹងតើមិនស្គាល់ខ្លួនវាគឺថាការដឹងតកៈរបស់វាខុសដឹងថាមានខ្លួននោះដឹងថាលោកីរបស់វាមាននោះយល់សលាយនៈថាជាខ្លួនវាពិតភាសាពិតមកគ្នាផាំងពិតចឹងវាអត់ស្គាល់ខ្លួនវាតាមពិតគឺខ្លួនវាអ្នកបង្កើតភាសានឹងតាយល់ទេអញ្ចឹងអញ្ចឹងអញ្ចឹងរឿងត្រឹមត្រូវហើយគិតមើលគិតឲ្យត្រឹមត្រូវមើលរឿងលវីលវល់នឹងភាសាឬលវីលវល់នឹងកម្មមូទុកគិតយល់ទេហើយរាល់ថ្ងៃលវីលវល់តែភាសាហ្នឹងយួនយកដីខ្មែរស៊ីមយកដីខ្មែរអូគិតគូដោះស្រាយបញ្ហាដីខ្មែរអីចឹងយល់ទេយើងគិតអាពិត យល់ទេវាគិតអត់ពិតអត់ពិតវាថាពិតទៅយល់ទេវាគិតពីរឿងស៊ីមយកដីគិតរឿងសេដ្ឋកិច្ចឡើងចុះនាំចេញនាំចូលអាណានាំគិតរឿងនោះអូយពីញ័រគិតហ្មងហើយអញនេះនាំគិតរឿងអាមូកម្មតុកនេះយល់ទេវាអត់ខ្វល់ខ្វាយទេអារបស់ពិតទេមូកម្មតុកពិតណាយល់ទេសោយពិតណាតែសោយពិតណាដល់ពេលឲ្យធ្លាក់រួឲ្យសោយពិតណាយល់ទេហើយអាពិតហ្នឹងហើយមិនគិតទេគិតតែហឹងអត់ពិតនេះយល់ទេវាដឹងតកៈខ្សែហ្នឹងខ្សែអារម្មណ៍ហ្នឹងដឹងតកៈខុសវាដឹងនៅទ្វានោះយល់ទេដឹងតកៈនៅទ្វាដឹងថាមានខ្លួនយល់ទេដឹងថាខ្លួនហ្នឹងពិតតាមពិតខ្លួនជាសាលាយតនៈទេប៉ិនវាច្រឡំថាខ្លួនហ្នឹងអឺសាលាយតនៈជាវាហើយវាថាវាហ្នឹងគឺមានពិតអាសបតហ្នឹងយល់ទេហើយបើអាមកបុកសបកហ្នឹងបុកបានហើយភុះហើយអញ្ចឹងពិតទៀតយល់អាបុកក៏ពិតការប៉ះខ្ទប់ក៏ពិតអាស្អីដែលមកប៉ះខ្ទប់ក៏ពិតឡានបុកយើងយើងពិតឡានពិតអាបុកគ្នានេះផាសឡើងការប៉ះខ្ទប់នេះក៏វាពិតដែរយល់ឡានពិតយើងពិតអាបុកគ្នាក៏ពិតដែរយល់ពិតនឹងពិតពិតតនាការតកើតវាច្រឡំតកាយល់ទេតែវិញ្ញាណគិតទ្វាខួរទៅលោកកែទៅទេហ្នឹងវាក៏អត់ពិតអើហើយយល់ថាពិតនឹងពិតពិតនឹងហើយត្រូវហើយយល់ទេប៉ុន្តែក្នុងលោកនេះវាអត់មានស្អីពិតដោយហែងដោយហែងដឹងនោះយល់ទេហើយដល់ពេលវាឡើងទៅគិតខួរមិនដឹងនឹងទ្វាណាយល់ទេគឺខ្លួនវាពិតនោះដឹងនឹងទ្វាណាហើយភាសាហ្នឹងពិតហ្នឹងគឺដឹងនឹងទ្វាណាតន់ដល់ខួរណាយល់ហើយភាសានិងសាលាយណាបុកគ្នាទៅមិនពិតដែរហើយទៅដល់ខួរទៅដល់ខួរជាការយល់របស់អារម្មណ៍ពលត្រូវអារម្មណ៍ដែលច្រឡំភាសាច្រឡំតកៈរួចហើយមីតកៈរួចហើយវាយល់ថាម៉េចវាយល់ថាអត់ពិតបុកជាមួយអត់ពិតទៀតណាពិតយល់ទៀតអញ្ចឹងរៀននៅសាលារាល់ថ្ងៃហ្នឹងយល់ទេអត់ពិតនឹងអត់ពិតពិតពិតហ្នឹងមានន័យថាម៉េចមានន័យថាតនាការកើតយល់ទេដល់ពេលយើងវិញ្ញាណដឹងទ្វាខួរគិតវិញអូអញដឹងហើយអាមិនពិតបុកមួយអាមិនពិតហ្នឹងអាវិញ្ញាណនឹងវែងថាមានអីមកបុកមែននោះណាពិតបហែងមែននោះពិតបហែងអាវែងនោះយល់ទេពិតប៉ុន្តែពិតអាវែងនោះតាមពិតគឺតទេយល់ទេអារម្មណ៍យល់ដឹងបរមត្ថសច្ចាយល់ទេតាមពិតក្នុងលោកនេះវាគ្មានស្អីគ្មានអីទេអត់ហ្មងយល់ទេអាពិតហ្នឹងក៏អត់មានអាអត់ពិតមកបុកគ្នាហ្នឹងក៏អត់មានអត់មានហ្មងយល់ទេប៉ុន្តែអញទទួលស្គាល់ថាក្នុងអារម្មណ៍វង្វេងរបស់ហែងគឺអត់ពិតបុកជាមួយអត់ពិតគឺពិតពិតជាបានបុកគ្នាមែននោះរាល់ថ្ងៃវាសេកម្មវិធីប្រូក្រាមវានោះអត់ពិតជាមួយអត់ពិតបូកជាមួយគ្នាអញ្ចឹងរៀនតកាអត់ពិតជាមួយអត់ពិតពិតអូអញដឹងហើយអញដឹងហើយអញដឹងអញដឹងហើយអារម្មណ៍វែងរបស់ហែងនោះអញ្ចឹងមែនយល់ទេដល់ពេលយើងទៅធ្វើការក្រុមហ៊ុនអីយើងទៅសេប្រូក្រាមដែរដល់ថ្ងៃទៅបើកលុយគេដែរប៉ុន្តែយើងចេះសោចចេះសោចថាវាអត់មានស្អីដោយវាថានោះទេវាថាអត់ពិតនឹងបុកនឹងអត់ពិតគឺបុកបានអារម្មណ៍វែងបុកបានមែននោះណាយល់ទេហើយយើងនេះអត់វែងទេប៉ុន្តែយើងរស់ក្នុងលោកីហ៎យើងធ្វើម៉េចដោះសាលាចំណាំមិនបានដូច្នេះយើងទៅសេប្រូក្រាមតាមវានោះយល់ទេអត់ពិតនិងអត់ពិតពិតយើងសេចឹងប៉ុន្តែយើងសោចក្នុងអារម្មណ៍យើងណាថាខុសតកៈទេហើយតែខុសតកៈនឹងហើយខ្សែអារម្មណ៍ហ្នឹង ខ្សែអារម្មណ៍ហ្នឹងខ្សែអារម្មណ៍ខ្សែអារម្មណ៍វាណាខ្សែអារម្មណ៍ដឹងតកៈខុសហើយដល់ពេលខ្សែអារម្មណ៍ហ្នឹងតគិតហេតុផលតកៈរឿងអីអីផ្សេងផ្សេងគិតហេតុផលមិនចេញបើខំវាសនាឈួតមិនក៏ចេះរលុយយល់ទេបើខំវាសនាឈួតមិនចេះរលុយមិននិយាយធေါ်កើតណាហើយធေါ်ថាអញនិយាយថាគាត់និយាយខុសហើយថាអញថាគាត់និយាយខុសមិនបើអញគិតយល់ផងហេអញខុសទេគិតអត់បានទេយល់ទេគិតហេតុផលតកៈបានតើខ្សែវិញ្ញាណអត់ច្រឡំតកៈយល់ទេបើខ្សែវិញ្ញាណច្រឡំតកៈហើយវិញតកៈហើយវិញអាពិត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 នោះយល់ទេពិតបុកជាមួយពិតពិតជាបានបុកមែនអើវិញចុងហើយពិតបុកជាមួយពិតពិតជាបុកមែនហ្នឹងហើយប៉ុន្តែវាក្នុងលោកនោះវាអត់មានអីពិតវិញ្ញាណគិតទ្វាខួរទៅឃើញអាហ្នឹងជាការយល់យល់តកៈយល់យល់ដឹងណានោះជាការដឹងរបស់វិញ្ញាណណាយល់នោះណាយល់ហើយវាដឹងដែរបានដឹងថាពលទៅមិនយល់ទេយល់យើងយល់យល់តកៈយល់វាពលត្រូវតកៈដឹងថ្នាក់ពលត្រូវដឹងថ្នាក់ពលត្រូវខុសតកៈខ្សែអារម្មណ៍ពលត្រូវខ្សែអារម្មណ៍ពលត្រូវគឺត្រូវតែពលត្រូវថាសាលាយតនៈជាវាគឺមានខ្លួនជាសត្វក្នុងអារម្មណ៍វាយល់អត់ខ្សែអារម្មណ៍មានខ្លួនជាសត្វហើយទៅគិតហេតុផលតកៈមិនយល់ទេខឹងមុនចង់បានមុនស្អីមុនមុនទាំងអស់អាចិត្តនឹងមុនដល់ឡងសភាពចឹងណាគឺថាវាចង់ថាឲ្យយើងថោកមុនយល់ទេចិត្តវាចង់អញ្ចឹងមុនរួចហើយបានវារកហេតុផលក្រោយវាថាយើងបំរើឆ្កែហ្នឹងយើងអន់ជាងឆ្កែទៀតថាវាខឹងយើងមុនយល់ទេរួចហើយបានវាទៅរកហេតុផលហើយដល់ពេលយើងវិញយើងគិតហេតុផលរួចបានថាវាមកបានក្រោយយើងក្តៅក្រោយគិតហេតុផលមុនអើមនុស្សនិយាយអត់ហេតុផលបញ្ជាហេតុផលដោយហែងវាថោកជាងឆ្កែត្រូវហើយយល់ទេគឺយើងបញ្យល់ហេតុផលមកបើនិយាយអត់មានហេតុផលនិយាយបញ្ជានិយាយចង់ឲ្យតែគេថោកអញ្ចឹងណាវាថោកជាងឆ្កែទៀតហែងយល់ទេយើងគិតហេតុផលទៅឃើញតែវាអញ្ចឹងវានិយាយចង់ឲ្យគេថោកអញ្ចឹងយល់ទេនិយាយគិតតែពីចង់ឲ្យគេថោកហើយយើងនិយាយគិតខុសត្រូវដែលអញនិយាយពីខាងដើមមកអញថាសម្ដីហ្នឹងចេញមកពីអីចេញមកពីយល់វាក៏ចេញមកពីយល់យើងក៏ចេញមកពីយល់បើអត់ចេញពីក្បាលមិននិយាយកើតណាយល់ទេវាយល់តកៈនោះខុសហើយយើងមុនដំបូងវាដឹងតកៈនៅទ្វាខុសហើយយើងដឹងតកៈមកភ្លាមយល់ស្រាប់បដិច្ចសម្បាតយល់ទេយើងយល់យើងដឹងតកៈដែរប៉ុន្តែដឹងត្រូវដឹងយល់អារម្មណ៍យល់អារម្មណ៍យល់គឺអារម្មណ៍យល់គឺដឹងហើយយល់ទេគឺជាការដឹងរបស់វិញ្ញាណហើយដឹងតកៈត្រូវដឹងគឺយល់យល់ទេវាដឹងគឺពលត្រូវពលត្រូវតកៈហ្នឹងវាខុសយល់ទេដល់តកៈវាខុសចិត្តមុនស្អប់គេមុនយល់ទេរួចហើយបានរកហេតុផលមកថាយើងក្រោយយើងបង្រើឆ្កែយើងអន់ជាងឆ្កែទៀតបំរើតើឆ្កែហ្នឹងវាឲ្យប្រាក់ខែយើងហើយស្គាល់បំរើទេបំរើគឺមានន័យថាយើងទៅបំរើឆ្កែគឺឆ្កែអ្នកបើកប្រាក់ខែយើងហើយយើងថោកជាងឆ្កែអញ្ចឹងហ៎បានមានយើងមិនទៅបំរើឆ្កែអញ្ចឹងណាយល់ទេយើងមើលថែវាតាបានអាឡុងសភាពវាចង់ឲ្យយើងថោកនិយាយនោះវាចង់ឲ្យយើងថោកយល់ទេហើយវាថាវាអត់ចេះបញ្យល់អីទេមើលអញបញ្យល់ឡើងល្អិតល្អន់វាថាមួយម៉ាត់ទៅព្រំចៃទៅថាថោកទៀតទៅថាស្អីមួយម៉ាត់ទៅពីរម៉ាត់ទៅយល់ទេមានណានិយាយសមាវិចាបានហើយសួរអាខ្ជាមើលបុត្រវងមើលសមាវិចាស្អីស្អីសមាវិចាពាក្យត្រូវមកឧទាហរណ៍មើលពាក្យត្រូវយល់ទេពាក្យត្រូវហើយពាក្យអីពាក្យ ពាក្យនៃអារម្មណ៍គិតបូកហេតុផលយល់ដោយកាស៊ីអូអញ្ចឹងវាបូកបូកទៅ2បូក2ទៅវាឃើញ4វាឃើញ4វាយល់ថា4អញ្ចឹងវាស្រេច4ហើយ4ហ្នឹងជាពាក្យនៃអារម្មណ៍បូក2បូក2 4ជាពាក្យនៃអារម្មណ៍បូកហេតុផលយល់យល់ហើយដល់ពេលវាពយល់ហេតុផលគេថាបានថា4ពយល់ឡាត់ពាក្យនៃអារម្មណ៍បូកហេតុផលយល់សមាវិចាហើយសួរជាមើលសួរមើលសមាវិចាសេសីបំពាក្យត្រូវនិយាយត្រូវវិចាសមាត្រូវវិចាគឺពាក្យពាក្យត្រូវដឹងស្អីពាក្យត្រូវនោះពាក្យផ្អែមល្ហែមវាអត់ហ៊ាននិយាយទេជាប្លំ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 ពាក្យត្រូវអញថាពាក្យនៃអារម្មណ៍យល់អារម្មណ៍បូកហេតុផលយល់យល់ថាហេតុនិងផលហ្នឹងវាត្រូវអញ្ចឹងហើយដូចអាអាអាលងសភាពហ្នឹងអាថោកអញ្ចឹងហើយព្រោះនិយាយនិយាយចង់ឲ្យគេថោករួចហើយខំរកពាក្យសម្ដីរកហេតុរកផលណាយកមកផ្គុំគ្នាដើម្បីសម្រេចវត្ថុបំណងអាចិត្តចង់គេថោកនោះហើយយើងបូកហេតុផលទៅឃើញអាហ្នឹងថោកយល់ទេបូកហេតុផលទៅឃើញវាថោកមុនបានថាវាថោកក្រោយហើយវាចង់ឲ្យថាគេថោកមុនហើយយល់ទេមកពីអីថាមកពីដឹងតកៈវាខុសវាថាប្រឹងថាយើងថោកស្មើថោកយើងនោះវាអត់ដឹងថាវាកំពុងដបោកខេតផលនឹងទ្វាខួខុសមូកម្មទុកយល់សោយមโนទុច្ចរិតយល់ទេអាខ្ជាក៏អញ្ចឹងអាអីក៏អញ្ចឹងណាសត្វតាចិត្តមុនភាសៈវេទនាវេទនាវេទនាតណ្ហាចិត្តហើយតណ្ហាអញថាផ្លូវអារម្មណ៍ខុសយល់ទេផ្លូវអារម្មណ៍ខុសហើយពួកវាថាចង់អាផ្លូវអារម្មណ៍ខុសនោះឲ្យចង់ហ៎អាចង់នោះហើយជាផ្លូវអារម្មណ៍ខុសយើងចង់ដែរប៉ុន្មានហេតុផលថែមចង់ថែមបានចង់ចង់បានពុនអញ្ចឹងពួកអញវាចេះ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 អញវាចេះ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 យល់ទេពួកខ្សែអារម្មណ៍យើងជាខ្សែអារម្មណ៍យល់អញ្ចឹងមិនមុននឹងចង់ហ្នឹងវាមានហេតុផលអីហើយយល់ទេតែវាខ្សែអារម្មណ៍វាខ្សែអារម្មណ៍តណ្ហាផ្លូវអារម្មណ៍ខុសវាចង់ហ្មងអត់មានហេតុផលទេយល់ទេអញ្ចឹងបានតណ្ហាអញថាផ្លូវអារម្មណ៍ខុសនោះប៉ិនចង់នោះហើយដូចវិថានោះហើយយល់ទេវាចង់នោះហើយប៉ិនចង់អត់ហេតុផលទេហើយអញចង់ដែរចង់ឲ្យយល់ចង់អីនឹងមិនក្រដែរហើយអញថាថៃបានចង់ឲ្យយល់ព្រោះហែងចេះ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 យល់ទេអញចង់ដែរប៉ុន្តែចង់ដោយមានហេតុផលពួកខ្សែអារម្មណ៍យើងជាខ្សែអារម្មណ៍យល់យល់ទេជាខ្សែអារម្មណ៍ដឹងតកៈត្រូវដឹងនឹងគឺយល់ខ្សែអារម្មណ៍នេះជាខ្សែអារម្មណ៍ពាល់ត្រូវយល់ទេខ្សែអារម្មណ៍ពាល់ត្រូវជាខ្សែអារម្មណ៍ចង់ជាខ្សែអារម្មណ៍តណ្ហាជាផ្លូវអារម្មណ៍ខុសយល់ទេវាថាតណ្ហាគឺចង់អើផ្លូវអារម្មណ៍ខុសនោះចង់ហើយយល់ទេចង់អត់ហេតុផលនោះយើងក៏ចង់ដែរប៉ុន្តែមានហេតុផលគេគិតហេតុផលតកៈមិនស្រួលណាក្នុងលោកនេះគ្មានចំណោទណាពិបាកជាងអាចំណោទគិតហេតុផលតកៈហ្នឹងទេ1លានអ្នក2លានអ្នកមានមួយងាយទេចំណោទបញ្ញាខ្ពស់បំផុតណាអញ្ចឹងបានស្ដាប់ធម៌កាត់បញ្ញាហ្នឹងស្ដាប់ដោយអាខ្ជាស្ដាប់បុត្រវងហ្នឹងកាត់បញ្ញាគេសួរគេសួរហែងហែងអង្គុយស្ដាប់អាខ្ជាហែងអង្គុយហែងផ្ទៀងហែងស្ដាប់មែនតើគឺថាឲ្យតែគេសួរវាបើវាជាវិញ្ញាណសុទ្ធណាដូចអញដូចគេសួរមកអញអញស្ទង់ទៅរកអារម្មណ៍ដែលគេឆ្ងល់នោះអញដឹងថាអូគ្នាឆ្ងល់រឿងអីរួចហើយអញដោះស្រាយចម្ងល់វាឲ្យចំអានោះព្រោះជាខ្សែអារម្មណ៍អត់អញអត់មានខ្លួនជាសត្វទូវាអត់ច្រឡំតកៅបើច្រឡំតកៅនោះថាពិតនឹងពិតនោះហើយពិតនឹងពិតនឹងពិតនឹងខ្លួនយល់បើអញថាបើអត់ពិតអីពិភពលោកតទេនោះអត់ពិតទេវាគ្មានអីពិតទេយល់ទេអត់មានខ្លួនជាសត្វទេដល់ពេលអញ្ចឹងពេលគេសួរមកអត់មានខ្លួនផងខ្សែអារម្មណ៍ហ្នឹងវាអត់មានសួនក្នុងអារម្មណ៍យល់ទេក្នុងអារម្មណ៍ក្នុងខ្សែអារម្មណ៍ហ្នឹងវាអត់មានខ្លួនជាសត្វហើយដល់ពេលវាអារម្មណ៍ពលត្រូវមានខ្លួនមិនមានសម្ប អញ្ចឹងសបកហ្នឹងជាវាក្នុងខ្សែអារម្មណ៍វាគឺមានខ្លួនជាសត្វដល់ពេលគេសួរមកអញក្តៅអាខ្ជិលចង់តែកភ្លៀងអើយវាអត់ឆ្លើយបុកទៅរកអាចម្ងល់គេនោះថាគេឆ្ងល់អីអាណិតគ្នាគ្នាខំកាត់មេឃកាត់ធ្លីមកដីមកសួរយើងនេះនេះខំមកសួរយើងចង់ងាប់អាខ្ជានឹងនិយាយធ្វើម៉េចឲ្យទៅរួចខ្លួនវានិយាយឲ្យទៅរួចខ្លួនវាបន្ទោសគេថែមទៅអីទៅមកពីរៀនមិនសូត្រអីចេះចុះចេះចុះបន្ទោសអីទៅសរុបសេចក្តីមកធ្វើម៉េចឲ្យទៅឲ្យខ្លួនវាខ្វាន់បើហើយស្ដាប់មើលមិនចុងហើយអង្គុយស្ដាប់ស្ដាប់យើងស្ដាប់ឮដឹងដោយអារម្មណ៍គិតឲ្យផលយល់ឮវានិយាយមែនប៉ុន្តែយល់អារម្មណ៍ឯងយល់ទេវាគ្មានឆ្លើយសំណួរទេយល់ទេវាឆ្លើយធ្វើម៉េចតែកិច្ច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 កងកងឲ្យរួចខ្លួនហើយនឹងដាក់គេតែគេវិញវានឹងរៀងគ្រាន់បើអានឹងមកពីមិនរៀនមិនសូត្រអីដូចវាអញ្ចឹងថាទ្រឹស្ដីអាខ្ជានឹងអាខ្ជានឹងគ្មានអនុវត្តកើតអីទ្រឹស្ដីវាគ្មានអនុវត្តកើតទេអនុវត្តឯងស្គាល់អនុវត្តទេអនុវត្តមានន័យថាយកទៅប្រើប្រាស់ក្នុងជីវិតរស់នៅបានអាខ្ជាអត់ទេប្រើប្រាស់ក្នុងការលក់នំលក់អីលក់អត់បានណាបើគេជេរយើងមកយើងកំខឹងបើខឹងទុកចិត្តឲ្យវាខឹងតាវាទៅហើយយើងកំខឹងជាមួយចិត្តយើងផ្សេងចិត្តផ្សេងណានេះថាអត់ទ្រឹស្ដីវាអត់អនុវត្តកើតហ្មងយល់ទេដល់ពេលអញ្ចឹងហើយបានជាកាន់ក្បាលមីក្រូមកនិយាយទៀតយល់ទេហើយស្គាល់ទេស្គាល់ហ្នឹងគឺគិតយល់ណាមនុស្សគឺវិញ្ញាណហ្នឹងណាគឺអត់ដឹងហ្នឹងណាមានស្អីដឹងថាវិញ្ញាណអញនិយាយហ្នឹងក៏ដែរក៏វិញ្ញាណដែរអញ្ចឹងសួរខ្ជាឲ្យវានិយាយថាតម្រាំទៅដល់និយាយហ្នឹងណាដំណើរការគិតល្មិចអីល្មិចមិនបានបាននិយាយហ្នឹងសមាវិចារហ្នឹងហើយសួរវាបើវាតល់យល់ទេវាអត់យល់ពីដំណើរការដើម្បីឲ្យបាននិយាយហ្នឹងទេឲ្យតែគេសួរវាផ្លឹបគឺវារទៅវិធីហេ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 ហ្នឹងគឺហេចូលចូលហ្នឹងគឺថាវារនឹកធ្វើមិនឲ្យរួចខ្លួនវាមែនតែនទៅមែនតែនតែនតែនអីហ្នឹងស្គាល់មកកន្លត់មកថាណាជាអញស្គាល់ច្បាស់ណាស់បានលុយទៅដោះគោកូនផឹកទៀតហើយអញថាវានោះអញថាខ្ជាសឹកទៅវិញអញចាំមើលគ្មានអីក្រៅពីកាន់ក្បាលមីក្រូមកនិយាយធေါ်ទៀតហើយធေါ်ស្អីវាធေါ်គឺកម្មការលោកីបដិច្ចសមុបាទឲ្យតែណានិយាយខុសពីបដិច្ចសមុបាទមិនធေါ်ទេវានិយាយឡើងអានឹងអង្គធေါ်បានដល់អង្គធေါ်បានដល់ស្អីអង្គធေါ်ហើយយល់ថាម៉េចបាននិយាយថាអង្គធေါ်អង្គធေါ်បានដល់ស្អីអង្គធေါ်អាជាស្អីអង្គធေါ်អ្នកអញសួរឆ្លើយមកឆ្លើយតាម Facebook មកអង្គធေါ်ស្អីហើយនិយាយពីហែងនោះអញដែរនិយាយអង្គធေါ်ពីអញមួយណាក៏ដោយហើយយកទៅគិតឲ្យបើមិនយល់យល់ថាអារម្មណ៍អញពងបោកអីអីអីបាននិយាយចេញនោះសមាវិចារណាគឺជាពាក្យនៃអារម្មណ៍បោកហេតុផលយល់ណាយល់ទេសមាវិចារគឺជាពាក្យនៃអារម្មណ៍បោកហេតុផលទៅគឺយល់ពាក្យនៃអារម្មណ៍បោកហេតុផលយល់សមាវិចារជាពាក្យនៃវិញ្ញាណគិតទ្វាខួរយល់ទេទៅថានិយាយចេញពីណាមកនិយាយចេញពីខួរណាយល់ទេវិញ្ញាណមានទ្វាតែ6នោះទ្វា5ភ្នែកច្រមុះទៅជាអនាតកាយទ្វានឹងក្រៅហើយទ្វាខួរមួយនោះអត់មានទ្វាអីទៀតទេកុំអង្គុយផ្សាយមេត្តាចិត្តចេញតាមណាបើមានទ្វាតែ6ហ្នឹងចេះតែសម័យសម័យមេត្តាចិត្តបែបចេញតាមធុងយ៉ាងអីណាធម្មពលវិជ្ជមានធម្មពលអវិជ្ជមានចេះថាអត់យល់ធေါ်ឈួនមែនឡប់យល់ទេហើយចាំមើលសម្អាតសម្អាតទឹកលិចលោកមកស្អាតធេងហើយចាំមើលនៅសល់អ្នកយល់ទេលីងកម្មវិធីហ្គេមហ្គេមគិតហេតុផលតកៈរកអារម្មណ៍យល់ត្រូវកម្មវិធីហ្គេមគិតហេតុផលតកៈរបស់វិញ្ញាណរកអារម្មណ៍យល់ត្រូវហើយគិតហេតុផលតកៈបាញ់បានមើលខ្សែអារម្មណ៍វានោះខ្សែអារម្មណ៍ច្រឡំតកៈហើយហ្នឹង ដែលអញនិយាយប្រាប់ថារៀនគិតទ្វាហ្នឹងរៀនគិតដបងដៃកុំឲ្យកុំឲ្យច្រឡំតកៈហ្នឹងយល់ទេកុំថាពិតនឹងពិតក្នុងអារម្មណ៍ក្នុងអារម្មណ៍ឯងថាលោកីពិតទ្វាហ្នឹងជាជាហែងអញ្ចឹងក្នុងផ្លូវអារម្មណ៍ឯងមានខ្លួនជាសត្វហើយយល់ទេមានខ្លួនជាសត្វភ្លាមឲ្យតែគេសួរមកធ្វើម៉េចឲ្យរួចខ្លួនណាមានបានទៅរកគិតរឿងរឿងគេសួររឿងអីណាដោះស្រាយចម្ងល់គេឲ្យគ្នាជ្រះស្រឡះណាយល់ទេបំវាហៅគៀងគៀងមករៀនធម៌ជាមួយវាបង់លុយទៀតលើខូចណាស់ខ្ជាយល់ទេដាក់ប៉ុណ្ណឹងសិនណា។